ាតារាសម្ដែងភាពយន្តភាគច្រើនគាត់សម្ដែងជាតួអង្គឪពុកនិងជាតួអង្គស្ដេចគាត់ចូលចិត្តជីវិតបែបសាមញ្ញសាមញ្ញនិងចូលចិត្តស្វែងយល់ពីប្រទេសកម្ពុជាលោកហេងវិសាលគឺជាតារាល្បីនៅក្នុងបណ្ដាញសង្គមមានแฟนជាង50ម៉ឺននាក់ចូលចិត្តធ្វើអ្វីដែលលឿនលឿនលយលយនិងនៅកន្លែងត្រជាក់ត្រជាក់ផងដែរចា។តោះមកមើលថានឹងមានរឿងអ្វីកើតឡើងចំពោះ Idol ទាំងពីរដែលមកពីទីជំនាន់ផ្សេងគ្នាមករួមគ្នាធ្វើអ្វីដែលពួកគេមិនធ្លាប់ធ្វើពីមុនមកជុំវិញប្រទេសកម្ពុជា។មកតាមដានជាមួយនឹងយើងខ្ញុំទាំងអស់គ្នានៅក្នុងកម្មវិធីបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំសូមសាកមកកាន់កម្មវិធីបងធំប្អូនប្រុសកម្មវិធីនេះនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំស្រាបៀអង្គរមានការគ្រប់គ្រងពីប្រជាជនកម្ពុជានិងនាំមកនៅការជួបជុំជាមួយនឹងក្រុមគ្រួសារបងប្អូនមិត្តភ័ក្តិមនុស្សជាទីស្រឡាញ់និងមនុស្សដែលអ្នកទាំងអស់គ្នាមិនធ្លាប់ស្គាល់គ្នាឲ្យមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាតាំងពីដើមឆ្នាំ1992មកម្ល៉េះអ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនោះថ្ងៃនេះស្រាបៀអង្គរក៏បានបង្កើតនូវកម្មវិធីកំសាន្តសប្បាយរីករាយមួយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាទស្សនាកំសាន្តដើម្បីភ្លេចនៅអស់ទុកកង្វល់កម្មវិធីរបស់យើងក៏មានវត្តមានពីតារាល្បីៗចំនួន2រូបផងដែរដែលម្នាក់គាត់គឺជាយុវវ័យសម័យថ្មីនិងមួយរូបទៀតគាត់មានបេះដូងជាយុវវ័យស្វាគមន៍បងរយជាមួយនឹងវិសាលមកកាន់កម្មវិធីស្វាគមន៍បងសួស្ដីអូចាំបងរោជាមួយនឹងវិសាត្រៀមខ្លួនរួចហើយនៅហើយមុនដំបូងយើងត្រូវបើកស៊ីងសុងសិនដើម្បីធ្វើការជ្រើសរើសយកអ្នកឈ្នះចា3 2 1ចាញ់មែនឈ្នះឈ្នះមែនអូខេវិសាត្រូវប្រវល់ដបស្រាបៀអង្គឧទាហរណ៍ថាចាំវិសាវិសាមានសិទ្ធជ្រើសរើសសមសម្បត្តិបន្តទៀតយកក្បាលយកគូយេយកក្បាលបងក្បាលចាបាយអេប្រយ័ត្នរបូតរបូតបាត់ទៅវិញខាងពេកអ3 2 1បាទសិនជាចាំបងរោមានសិទ្ធជ្រើសរើសចាំដែរខ្ញុំចាអូខេអញ្ចឹងបងរោមានសិទ្ធក្នុងការជ្រើសរើសជាមួយនឹងស្រោមសំបុត្រមួយដើម្បីធ្វើការទៅកាន់ខេត្តណាបាត់ដំបងចាបាត់ដំបងដឹងខេត្តណាទេបងអើយដំណើរផ្សងព្រេងថ្ងៃនេះបងរោជាមួយនឹងវិសាត្រូវទៅកាន់ខេត្តបាត់ដំបងខេត្តកំពតអេតាមរយៈនេះរត់ភ្លើងនៅខាងក្រោយនាងខ្ញុំខាងស្ដាំដៃចាចាហៀងនេះអោជីលើស្តែននេះនាងខ្ញុំអត់ដឹងដែរបើសិននិយាយមកអារម្មណ៍ក្នុងចិត្តអត់ដឹងថានិយាយថាម៉េចទេដោយសារតែខ្ញុំលើកទី1ហ្មងបងជីរត់ភ្លើងអញ្ចឹងលើកទី1អត់ដឹងថាជីម៉េចអត់ដឹងថាត្រូវទៅម៉េចអត់ដឹងថាតើនឹងជីប្រហែលម៉ោងអញ្ចឹងទៅមានអារម្មណ៍ថាពិបាកចិត្តដែរដោយសារតែខ្ញុំអត់សូវជួចចិត្តទៅណាឲ្យយូរយូរទេសូមមានអារម្មណ៍ថាអត់សូវសប្បាយចិត្តដែរតើកំភើមិញគិតថាចាប់ទៅបានទៅបាត់ដំបងតែឥឡូវទៅកពតតែក៏មិនអីដែរខ្ញុំគិតថាកពតក៏សម្បូរអីញ៉ាំដែរមានក្តាមមានអូជាពិសេសទូរ៉េនទូរ៉េនហ្នឹងជួចចិត្តជួចចិត្តមែនទែនហើយសង្ឃឹមថាបានញ៉ាំច្រើនឡើងមុននេះណាបាទលើកទី1ខ្ញុំជិះរំភើបអញ្ចឹងមានអារម្មណ៍ថារំភើបសប្បាយបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំ
ឿងស្រវឹងសូមកុំបាក់បោកមើលប្រដៃខ្លួនឯងចូលចិត្តលេងទឹកម្ដេចទេកាលប៉ានេះក្មេងក៏ធ្លាប់លេងចឹងដែរសួរស្រួលខ្លួនណាអូនណាបងក៏អត់ស្រួលខ្លួនដែរកូនប្រាធិភិរាប់ទៅសាយភីក្លឹមធីភិរាប់ដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនអរគុណម៉ាក់ធីភិរាប់ជួយបន្ធូរអាការៈផ្ដាសាយតឹងច្រមុះចុករួយឈឺក្បាលក្អកនិងពិបាកដកដង្ហើមធីហ្វីរ៉ាប់ដោយក្តីស្រឡាញ់ពិតពិតពីអ្នកម្ដាយពីចំនួន1ទៅចំនួន1ធីហ្វីរ៉ាក្តីស្រឡាញ់ភាពកក់ក្តៅកើតឡើងគ្រប់ពេលវេលាពេលគ្រុនសារ៉ាថ្នាំទឹកបន្ថយការឈឺចាប់គ្រុនសម្រាប់ក្មេងសារ៉ាមានជាថ្នាំប៉ារ៉ាសេតាមុលប្រឆាំងអាស្ពីរីនអាកុលនិងស្ករសារ៉ារសជាតិផ្អែមឈ្ងុយសារ៉ាអានពាក្យណែនាំមុនពីសារថ្នាំបងធំប្អូនប្រុសជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំឡើងមុនទេណាបាទលើទី1ខ្ញុំជិះរំភើបចឹងមានអារម្មណ៍ថារំភើបសប្បាយរីករាយត្រេកអរហាយហាយសួស្តីអីកន្លែងណាចេះណែមើលទេសភាពចឹងនឹកឃើញរឿងពីដើមឲ្យតែជីប្រចាំចាចាស់គាត់ចូលចិត្តនិយាយរឿងពីដើមមកយើងស្ដាប់ដើម្បីចែករំលែកចំណេះដឹងមួយបបិសោតគាត់ឲ្យគាត់ខកឆ្លងកាត់អីអញ្ចឹងណាខ្ញុំមានមោទនភាពខ្ញុំគិតថាខ្ញុំមានអារម្មណ៍ថាខ្ញុំអឺជាងគាត់បន្តិចពីព្រោះខ្ញុំធ្លាប់បានជីពីមុនខ្ញុំគេ10ដងតោះយកអវ៉ាន់ចូលឡានសិនធប់ធប់ញ៉ាំទឹកមិនហេវបាយហេវបាយតោះខ្ញុំត្រូវការផ្អកជៀនតិចគូតកង់ឡានតោះអូអូអូមានបាយណាក្លៀនដែរនិយាយថាគ្រាន់តែមកជីកមកដល់អាទេភ្លើងភ្លាមនោះលក់ឡាហូតហើយមិនគេងលក់ចឹង
អត់អត់យល់ដែរខ្ញុំឡើងផ្លឹកឡើងផ្លឹងហ្នឹងអើឯងមើលទេសភាពជំនួសរហូតគាត់អង្គុយនិយាយពីរឿងតាំងពីសម័យមកអស់ហើយតាំងពីគាត់3ឆ្នាំ4ឆ្នាំ5ឆ្នាំជិះរថភ្លើងអូមកទៀតតែភ្លើងអាដល់ហើយដល់ហើយផ្សារត្រីកន្លែងញ៉ាំនឹងចាកន្លែងញ៉ាំផ្សារត្រីចាដល់ហើយដល់ហើយទីបំផុតទីបំផុតហើយនិយាយពីអីសម្រាប់ជីវិតខ្លួនឯងជីវិតគឺជាការតស៊ូឈប់យកឲ្យបងសិនចាចាំស្អីស្អាតចាមកហើយ BBQ នេះបងអើយឡើងឈ្ងុយអូយមកហូបគេតំណងតំណងហ្នឹងណាបងយកនេះគ្រឿងសមុទ្រសាឡាត់បងចាណែវ៉ាវហ្នឹងខ្ញុំកំពតតែចាដូចចិត្តដាក់ខាងនេះមកបងនេះគឺថៃទុនាសាឡាត់ចាគេបងជួយភាសាប៉ុណ្ណាអូខេអរគុណអរគុណអរគុណបាទថ្ងៃនឹងមករោជាមួយនឹងវីសាត្រូវបានទៅកន្លែងដែលល្បីជាងគេបងជាមួយវីសាត្រូវដើរចេញពីផ្សារត្រីទៅទៅត្រង់ប្រហែលជា2ផ្លូវយ៉ាស់2ផ្លូវបត់ឆ្វេងចាបត់ឆ្វេងហើយដើរមកកោងផ្លូវនឹងមកឃើញផ្លូវមួយបត់ស្ដាំចាំបត់ស្ដាំនឹងដើរប្រហែលជា150ម៉ែត្រចាំឃើញផ្លាកមួយចាំឈប់នៅនឹងអូខេអញ្ចឹងជូនពរបងរោជាមួយនឹងវីសាសុខសប្បាយតាមផ្លូវអរគុណអរគុណបន្តិចទៀតនេះខ្ញុំគាត់ថាប្រហែលជាគាត់ប្រាប់ខ្ញុំថាទៅកន្លែងលំដាប់បំផុតល្អបំផុតនៅកពតប្រហែលខ្ញុំគាត់ថាទី1ជាការត្រេនទី2អាចទៅផ្សារក្តាមម្ដងដោយសារតែឥឡូវយើងកំពុងនៅផ្សារត្រីមានរត់ទៅឆ្ងល់ដែរនឹងឲ្យទៅតាមណាជីទូកមិនដឹងជីអីមិនដឹងទេគឺជីឡានទៅរហូតក៏មិនដឹងចាំមើលមើលចាំមើលគេឲ្យទៅណាទៀតមិនទាន់ដឹងស្គាល់ទៀតបាទអេជួលធ្វើអីផងខ្ញុំខ្ញុំដើរសិនដើររកគេសិនហ៎ខ្ញុំមកអត់តោតោបងពេញគាត់ខមកបងអូសួស្ដីបងសួស្ដីវិសាចាឥឡូវវិសានៅណានៅចិត្តសួនហេឡូសួស្ដីបងរោផងហើយអញ្ចឹងឥឡូវវិសាជួលជួលម៉ូតូជិះទៅចាកាមេរិកហ្មងទៅកាមេរិកហ្នឹងនៅណាចាកាមេរិកខ្ញុំអត់ដឹងដែរអូនទីកាមេរិកនៅម្ដុំណាភ្នំកូនសាត់ជិះភ្នំកូនសាត់ភ្នំកូនសាត់ណ៎ភ្នំកូនសាត់ភ្នំកូនសាត់អត់ផ្លូវពាក់កណ្ដាលកបតពាក់កណ្ដាលអូផ្លូវទៅផ្លូវទៅកែម៉ានគីឡូពីនេះហ្មងហើយជា10គីឡូជីចុងកាចុងកាមេរិកអីចុងកាមេរិកគេដាក់ចុងកាមេរិកភ្នំអីនោះនៅជិតភ្នំកូនសាត់បាទចុំអត់មាននឹងគួរម៉ែហ៎អញទៅហើយចុះហេសួរគេទៅអត់អត់កាត់សៅអូសាំហ្មងឯងអូអូខេខ្ញុំបើកទេហ៎បើកសៅណ៎នៅទៅចាំចាំបងសៅចាំបងអូខេអូខេទៅទៅទៅអត់ណាហៅមកយ៉ាប់ហ្មងThank you.
អូយទៅផ្លូវណាផ្លូវណីសួស្តីជំរាបសួរអូនសួស្តីបាទពីសាមានមុខដាក់គេបងអឺមានលុយឯងមានយ៉ាតែទឹកមានអីខ្លះអូសួរសុខសប្បាយអូតែមើលតែនៅក្នុងមើលទៅចាស់តែឥឡូវនៅក្មេងដែរបាទបងយាយយាយទៅបងខ្ញុំល្បីណាមានបញ្ជាប្រតិភពហ្មងនិយាយទៅជិះមកតាមភូមិអញ្ចឹងដឹងតាអ៊ំអ៊ំគាត់ធំសុំខលហ្មងមែនតើដឹងអាផ្លូវទៅចាកាអាមេរិកនៅណាចាកាអាមេរិកចាកាអាមេរិកទៅមែនអានេះទេតែនោះហ្នឹងអូបងតើមកណាខ្លួនទេចាំបងអឺឲ្យទុកឲ្យគាត់នៅលេងហ្នឹងសិនចូលយើងទៅមុនហ្នឹងណាយ៉ាងនេះម្ដងយកបោមកចឹងឲ្យមួយមើលចឹងឲ្យដល់មកឲ្យដល់មកឲ្យដល់មកដឹកមិនទៅទុកទៅហើយឥឡូវនេះខ្ញុំមកដល់ភូមិមួយនៅក្នុងខេត្តកពតនេះហើយហើយផ្លូវនេះគឺជាផ្លូវទៅកាន់ចំការអាមេរិកហើយសមាជិកពំភើបចិត្តពីព្រោះគិតថាកាន់តែមានភាពស្និទ្ធស្នាលជាមួយនឹងទស្សនិកជនរបស់ខ្ញុំផងដែរអរគុណណាស់ហើយកុំភ្លេចតាមដានទស្សនាទាំងអស់គ្នានោះងាប់បានកសែងមួយទៀតចឹងអូខេអូអរគុណមែនទែនចុះអត់ទៅអេបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀរអង្គរប្រទេសខ្ញុំស្រាបៀរខ្ញុំស្រួលចិត្តហើយឡើងកត
្លបប្រាហ្វូមនាងមកព្រីមរបុដែរឬទេអត់ទេហ្វូមនាងមកព្រីមរបុជាផលិតផលមានគុណភាពខ្ពស់មកពីប្រទេសថៃចម្រាញ់ពីធម្មជាតិ 100% ព្រីមរបុពណ៌បៃតងសម្រាប់ស្បែកមុខធម្មតាការពារមុននិងការឡើងជាតិប្រេងព្រីមរបុពណ៌កាជូសម្រាប់ស្បែកមុខងាយប្រតិកម្មជួយឲ្យស្បែកស្រស់ថ្លាទន់ល្មើយនិងភ្លឺរលោងសម្រាប់មើលទៅហ្វូមនាងមុខព្រីមរបុលាងសម្អាតបានកាន់តែជ្រៅកាន់តែធ្វើឲ្យស្បែកមុខស្រស់ថ្លាទន់និងភ្លឺរលោងតើអ្នកទាំងពីរមានអារម្មណ៍យ៉ាងម៉េចដែរខ្ញុំមានអារម្មណ៍ថាស្បែកមុខរបស់ខ្ញុំកាន់តែស្រស់ថ្លាជាងមុនខ្ញុំមានទំនុកចិត្តព្រោះស្បែករបស់ខ្ញុំទន់ហើយភ្លឺរលោងជាងមុនចុះអ្នកវិញសាកល្បងប្រាហ្វូមនាងមុខព្រីមរបុឥឡូវនេះដើម្បីថែរក្សាសុខភាពស្បែកមុខរបស់អ្នកជ្រើសរើសហ្វូមនាងមុខព្រីមរបុដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នកព្រីមរបុតើតើសាបាត់ដឹងនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំតែអត់ឆែវាយមើលទៅជាកាមេរ៉ាអូទៅកាមេរ៉ាទៅដល់ហើយចឹងអូដល់គាត់ហ្នឹងបងជូនទៅមកអរគុណបងលើគាត់ទៅតអូនអរគុណបងចាអូអូដល់កោហើយត្រូវផ្លូវបងទៅកាមេរ៉ាដែរអរគុណបងអរគុណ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 អូអរគុណឡងសុំឡើងមួយបោះឡើងយើងអរគុណឡើងមកឡើងមកអរគុណបងអរគុណតើអមើតើយើងអូអរគុណអមអរគុណមីងបាក់បាក់មួយទៅតើអូកុំសោតអញោមអរគុណអរគុណអមអរគុណអូដល់ហើយអរគុណអរគុណជំរាបលាអពូជំរាបលាមីងអរគុណច្រើនអយយអូអូអានេះ3នាក់បានអូម៉ូតូជួលគេផងអរគុណច្រើនមីងបាទអរគុណច្រើនជំរាបលាសុខសប្បាយទាំងអស់គ្នាអរគុណចាំងហ្មងណាបងរត់នៅទេហេបងសុំដងមួយហ្មងបាទអេសាលចុងមកមុនឯងទៀតបាយមកនេះអង្គុយនេះចិត្តខ្ញុំខ្ញុំនិយាយរឿងប្រាប់ថ្ងៃមួយទេសភាពស្អាតស្អាតណាបើកលឿនអត់ប្រយោជន៍បើទេសភាពបាយហ្នឹងមកអត់ហ៎នេះគេអីម៉ូតូហ្នឹងថ្ងៃមិញបងឯងជួលគេមែនដាក់ស្អីនេះនៅហ្នឹងអាឡាខូចបាត់ហ៎ខ្ញុំមិនខ្ញុំគេអត់ចេះមិញខ្ញុំបានពូឲ្យមិញជួយលើកដាក់អីគេអាស្អីគេកោយន់ដល់សងសងគេខ្ញុំនិយាយមែនបើសិនម៉ាក់ខ្ញុំឃើញម៉ាក់ម៉ាក់ខ្ញុំយំអើប្រមាក់ផ្ដាំថាម៉េចមុនមកនេះជីវិតគឺជាការតស៊ូមិនតែសំខាន់យើងទៅជាកាមេរ៉ាជិះអីបងមិនតោងទៅជិះជាមួយឯងទៅហើយមិនតោងទុកណាទុកនឹងផ្ញើគេសិនណាមានឯងអូមកជួលនៅជប់ជប់ចាំមើលយ៉ាងវិញហ៎ស្រួលអ
ទេអូយបែកមែនអូអូខេខ្ញុំអត់យល់នេះវ៉ៃយកមកទៅអីយកមកទៅអីពីតាទៅដល់នោះទីវ៉ៃអត់ដាក់ចឹងចាំខ្ញុំអត់យល់មិនបានគាត់សុកសុកឲ្យដឹកឃើញដឹកបើដឹកអីណាអីសុបាយម្យ៉ាងដែរណាបើញ៉ាំពេកគាត់មិនឲ្យលីមកណាអើលីទៀតបងនេះហើយតែកាមិនដាច់ទេបងប្រិមត្រូលតេសនិកជនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំកំពុងតែស្ថិតនៅចំការអាមេរិកអំបញ្ញមិញហ្នឹងទស្សនិកជនទាំងអស់គ្នាបានឃើញហើយវិសាគឺគាត់ជួបឧបសគ្គច្រើនមែនទែនគាត់ខូចម៉ូតូផងហើយគាត់ក៏បានយកម៉ូតូដាក់ទៅលើគោយន្តរបស់អ្នកស្រុកអ្នកភូមិហើយបងរោវិញគឺថាគាត់មានហ្វេនច្រើនមែនទែនហើយហ្វេនគាត់ក៏បានឲ្យអំពៅគាត់ក៏ដឹកអានិងអានងពេញម៉ូតូហ្នឹងហ្មងហើយណាហើយគាត់ក៏បានជួបគ្នាជាមួយវិសាគាត់បានជិះម៉ូតូមកចំការអាមេរិកហើយអញ្ចឹងទស្សនិកជនទាំងអស់គ្នាកុំភ្លេចរងចាំតាមដានទស្សនាទាំងអស់គ្នាថាតើវិសាជាមួយនឹងបងរោនឹងមានសកម្មភាពអីផ្លែកនៅចំការអាមេរិកនេះបន្តទៀតអាមេរិកនឹងអាមេរិកអីគេដែរបងអានេះគេអាមេរិកវែងឬក៏អាមេរិកដៃផ្លៃរបស់យើងមកដៃផ្លៃបាទដៃផ្លៃដៃផ្លៃបាទបាទអូព្រះជាអូសួស្តីបងមកហើយដល់មកហើយសួស្តីបងប្អូនខ្ញុំតិចសិនអូយដៃអូអូអូកដុំឆែបអញ្ចឹងហ៎ខ្ញុំផត់ហ្នឹងផត់ទៅមែនអត់មើលខ្ញុំនេះអញ្ចឹងសង្ហាដូចអ្នកកំពតខ្ញុំឲ្យញ៉ាំផ្លែនេះមួយឆ្ងាញ់គេណាផ្អែមឆ្ងាញ់ផ្អែមឆ្ងាញ់មករោមួយដែរហេឲ្យទៅសាលទៅឆ្ងាញ់តែមែនអូឆ្ងាញ់ខ្លាំងហ៎គាត់ញ៉ាំមែនអានេះញ៉ាំបានអានេះគេហៅម្រេចដៃផ្លៃបងម្រេចដៃផ្លៃបាទនៅក្នុងឡា plantation របស់យើងគឺយើងមានម្រេចដៃផ្លៃមានម្រេចកពតដៃផ្លៃដៃផ្លៃដៃផ្លៃបងអត់ទាន់ញ៉ាំមកខ្ញុំបែកយើងព្រៃយើងត្រូវញ៉ាំទាំងអស់គ្នាដើម្បីអីនេះយើងគឺជាខ្មែរតែមួយធ្លុងតែមួយរាប់1 2 3យើងដាក់ចូលមាត់ទាំងអស់គ្នាអូខេបងបាទបាទអូខេឃើញហេវិសាលបិសាលដល់មកកណាត់ចឹងខ្ញុំចៃគាត់អញ្ចឹងបាទចាំ3អត់ខាត់ទៅមុខតិចមកបងខ្ញុំខោខាត់តាមមុខនេះអត់ធៀងខ្លួនហើយណាអ3 2 1ដាក់អើខំខំនោះគាត់ញ៉ាំមកអីបងញ៉ាំមើលអត់មកញ៉ាំអីបងញ៉ាំអត់ញ៉ាំមកនេះឆ្ងាញ់មែនតើបងឆ្ងាញ់មែនតើរសជាតិវាឆ្ងាញ់មែនតើហៅជុំផ្លែងណាតិចទៀតមករោជាមួយនឹងវិសាលកាន់តែសប្បាយរីករាយនឹងបានទស្សនាជុំវិញល plantation ហ្នឹងហ្មងយ៉ាអូខេអញ្ចឹងយើងនឹងទៅទស្សនាបន្តទៀតយ៉ាតោះតោះអូមកឈប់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 ខ្ញុំជួយជួយបងបងខ្ញុំសិនព្រោះថាខ្ញុំជិះពេកចាអញ្ចឹងបងរោជាមួយនឹងវិសាលត្រូវជិះអាទេសកបីដើម្បីទស្សនាមើលជុំវិញកន្លែងហ្នឹងតែម្ដងគេមានឈ្មោះមានអីរបស់គេត្រូវទៅគេបងគាត់ឈ្មោះអពូនហើយស្រីពេជ្របងជាបងអាចស្គាល់ហើយតើតំណរ៉ាល្បីល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងស្អីពេកអើពូនសពូនមីដាដាហើយនៅស្អីពេកបានមានអារម្មណ៍ថាចង់ជីកម្ដងទៀតតើរសជាតិកាលពីធ្លាប់ជីកលើកមុននឹងវាខុសគ្នាពីរសជាតិឥឡូវនឹងមិនខ្លះខ្ញុំអត់ដឹងថាមានអារម្មណ៍មិនទេព្រោះឯមុនហ្នឹងខ្ញុំទុំតាជីកគោយួនហើយលើកទី1ក្នុងឆាកជីវិតឥឡូវអេកំពុងតែជីកកំបីទៅបាទមកមើលខ្ញុំសាកវិញមើលកំភៃហ៎អាយយអូអូអូហបអាហបចឹងដែរអត់ទេបាទបាទបាទនេះបងកោពេលយើងដឹកវាមលឺគេនិយាយម៉ោម៉ោចុះអានិយាយថាម៉េចម៉ោដែរអត់ទេនេះកណា
ដេញវាធម្មតាអូហុយអញ្ចឹងដែរបាទទៅហើយសុផតថ្មីបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំគ្រឿងស្រវឹងសូមកុំបាក់បោកគ្រប់ពេលឈឺក្បាលគ្រុនក្តៅខ្ញុំប្រើសារ៉ាថ្នាំគ្រាប់បន្ថយការឈឺចាប់និងគ្រុនក្តៅធៀបផ្សំមកពីម៉ាលីងក្រតសហរដ្ឋអាមេរិកនេះណែសារ៉ាសេរ៉ូសម្រាប់ក្មេងគ្មានជាតិអាល់កុលនិងស្ករសារ៉ាឌីអុកសាយគ្មានជាតិស្ករដេញខ្ចល់ថយជាតិហ្គាសតឹងណែនឆ្អល់ពោះឌីអុកសាយរសជាតិជាអង្កាមគ្មានជាតិស្ករមានជាតិថ្នាំសៃមេធីកូលដេញខ្ចល់ថយជាតិហ្គាសឌីអុកសាយបងធំប្អូនប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំសាចង់បើកម្ដងអត់អត់ទេបងហេសាទៅអូអេអូមានជាចាប់ប្រាំទៀតកំភៃមើលកំភៃមើលមិនមិនឲ្យលោតចុះមុនខ្ញុំអត់ចេះបើកទេណាបងអើ go go អាចច្រឡំថាទៅត្រង់ត្រង់កង់ត្រង់កូនអូមិនបាច់ទេវាដឹងអូឆ្លាតណាកូនហើយកូនម្ដាត្រង់ត្រង់ត្រង់ជីក្របីលេងនឹងបងអូណានាងណាអូយអើយអើយអើយទឹកណាទីអូខេឥឡូវដោយសារតែស្រីពេជ្រក៏ដូចជាសាពូនគាត់ជូនយើងមកត្រាំទឹកម្ដងនេះឆ្ងាយណាស់ឥឡូវយើងចោះមួយទឹកឲ្យគាត់បាទអរគុណដល់បងរោបាយអើកំបីឲ្យវាតិចស្រួលបន្តិចខ្លោងងូតទឹកឲ្យមនុស្សឥឡូវងូតឲ្យកំបីម្ដងអាណិតវាណាស់ដល់ពេលចឹងទៅមិញវាចង់ដេកត្រាំទឹកឥឡូវមិនបាច់ឲ្យវាដេកទេយើងងូតឲ្យវាហ្មងសម្រាប់ខ្ញុំហ្មងឥឡូវនេះខ្ញុំគិតថាវាបបិសោតថ្មីចាស់ហ្មងដោយសារតែខ្ញុំធ្លាប់តែនៅក្នុងបន្ទប់
ក្នុងផ្ទះដើរផ្សារដើរអីកន្លែងជាក់មិនសិនជាក់អញ្ចឹងមកនេះឃើញទេសភាពឃើញភ្នំជីកបីនិយាយទៅបបិសោតនោះគឺថ្មីជ្រើងសម្រាប់ជីវិតខ្ញុំហ្មងបងឥឡូវមិននេះមើលមាត់វាទៅទឹកកោហ្នឹងឯងទៅទឹកកោវ៉ៃអញ្ចឹងណាឥឡូវត្រូវធ្វើអីនេះទៅធ្វើអីនេះគោទៅញ៉ាំទៅពេកថាត្រូវទៅញ៉ាំអីនៅលើផងហ្នឹងឯងឃ្លានឥឡូវទៅដូរអាវសិនមកឥឡូវសុំពេលទៅដូរអាវសិនឥឡូវខ្ញុំសុំទៅដូរអាវជីក្របីទៅវិញដូរអាវហើយចាំជួបគ្នាលាជួបគ្នានៅនោះទៀតតាមតាមកំពុងតែហេវផងនោះមកក្រោយយីបងឯងមកដល់លំមសំខាន់សំខាន់មកពីណាសិតកាត់កៅទឹកកៅអីអីគេឡើងឈៀននឹងក្រោយមិញនោះចាប៉ុន្តែខ្ញុំញ៉ាំមីរីនដាអូមិនដែរបងអឺ experience ថ្ងៃមិញជីកបីសបាយកប់សេរីអត់ឲ្យមិញលេងទឹកមុខបាទលើជីកបីលេងទឹកមុខឡើងថាហើងមកលេងលេងចង់រំលឹកតោះព្រោះតែជារឿងអដិតបាក់ខ្ញុំតែនិយាយថាជីវិតគឺការតស៊ូខ្ញុំមានសមសម្បត្តិពេលដែលយើងធ្វើដំណុនយ៉ាដំងហើយយើងត្រូវទៅពវលនៅខាងក្រោយចាំខ្ញុំពវលហើយបើសំជាចាំបងរោបងរោនេះមានសិទ្ធិរើអូខេយ៉ាបើចង់វិសាវិសាមានសិទ្ធិរើអូខេអូខេអូខេខ្ញុំសុំពវលណាទៅអឺខ្ញុំពវលតិចពេកអត់អេសាំអីចៃមកអត់អត់ទៅនោះចាំខ្ញុំគិតតែចឹងដែរអូខេខ្ញុំសុំម្ដងទៀតណាចាំខ្ញុំទៅទៅឲ្យវិសាជីអ្នកចាំអូខេចង់បានគៀនម្ដងយើងគ្រាប់កដាលឯកដាលពិបាកប៉ុណ្ណឹងឯងជាមួយគៀនមិនទៅគៀនមកអានបងឯងមកអានវិញបងរោជាមួយនឹងវិសាត្រូវធ្វើដំណើរទៅកាន់ខេត្តកោះកុងមកកំពុងជីជីគោជីកំបីគោជីកំបីដល់ពេលទៅនោះជីទៅនោះមានអីត្រីបាឡៃដូវីនដូវីនចាអរគុណតដល់ព្រមត្រួតទេសិកជនទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលបានចំណាយពេលវេលាមានតម្លៃទស្សនាកម្មវិធីយើងតាំងពីដើមរហូតមកដល់ទីបញ្ចប់ហើយក៏សូមអរគុណតដល់ស្រាបៀអង្គរដែលជាស្រាបៀទទួលបានការគាំទ្រពីប្រជាជនកម្ពុជាយើងតាំងពីដើមឆ្នាំ1992មកម្លេះសូមកុំភ្លេចតាមដានទស្សនាថាតើវគ្គក្រោយបងរោជាមួយនឹងវិសានឹងជួបជាមួយនឹងបទពិសោធន៍អីគេទៀតថ្មីថ្មីទៅកាន់ខេត្តកោះកុងកុំភ្លេចតាមដានទស្សនានៅក្នុងកម្មវិធីបងធំបងប្រុសនាំមកជូនលោកអ្នកដោយស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំAll right.